កុំល្អជាមួយគេពេកកុំលះបង់ដើម្បីគេពេកកុំជួយគេពេកកុំស្មោះត្រង់ចំពោះគេពេកពីព្រោះដោយសារតែពាក្យពេកនឹងហើយណាទើបបានយើងនឹងឈឺចាប់ខកចិត្តពិបាកចិត្តអន់ចិត្តមើលមុខគ្នាមិនត្រង់ដោយសារតែរឿងពេកនឹងហើយជួយគេច្រើនរាប់មិនអស់ដល់ពេលថ្ងៃមួយមកដល់ហ្នឹងគេមកពឹងពាក់យើងអត់បានជួយតែម្ដងសោះហ្នឹងយើងក្លាយជាអ្នកដែលរងគ្រោះយើងស្មោះត្រង់ជាមួយគេចង់មកជីវិតហើយហ្នឹងណាដល់ពេលថ្ងៃមួយហ្នឹងយើងច្រឡំកុហកគេមួយម៉ាត់ហ្នឹងយើងក្លាយជាអ្នករងគ្រោះយើងទុកចិត្តស្រឡាញ់គេអស់ពីខ្លួនអស់ពីប្រាណលះបង់គ្រប់បែបយ៉ាងចុងក្រោយកំហុសតិចតួចគេមិនលើកលែងទេគេចាក់ចេញអំពីយើងដែលមិនស្រណោះអាឡោះអាល័យ។